បាទជាបឋមថ្ងៃនេះគឺយើងនៅបន្តធ្វើវេទិកាសាធារណៈដើម្បីយើងចង់សរបញ្ជាក់ថាយុវជន NGO ក៏ដូចជាប្រជាជនខ្មែរនឹងចាប់ផ្ដើមចូលរួមយល់ដឹងច្រើនអំពីអត្ថប្រយោជន៍នៃការមិនជឿលើឡងជឿនៅលើមនោគមវិជ្ជានយោបាយខ្មែរកពក់របស់គណៈបកប្រឆាំងជាពិសេសក្នុងនាមយើងជាបណ្ដាអង្គការ NGO គឺយើងបន្តធ្វើយុទ្ធនាការមួយយើងរួមគ្នាលុបបំបាត់មនោគមវិជ្ជាខ្មៅកហ្វក់ដើម្បីសន្តិភាពនិងការអភិវឌ្ឍដូចនេះក្នុងនាមយើងជាយុវជនអង្គការសង្គមស៊ីវិលនឹងតែបន្តធ្វើនៅតាមបណ្ដាស្រុកនិងខេត្តផ្សេងៗយើងនឹងបន្តធ្វើនៅរាជធានីភ្នំពេញនៅក្នុងន័យនេះដែរគឺអ្វីដែលយើងចង់បានគឺយើងចង់សរបញ្ជាក់អំពីរឿងគេហៅនយោបាយជ្រុលនិយមខ្មៅកហ្វក់របស់ទាំង NGO និងរបស់គណៈបកប្រឆាំងដែលតែងតែចាក់រុកឆ្កឆ្កៀលធ្វើយ៉ាងណាធ្វើឲ្យប្រទេសកម្ពុជាយើងនឹងគឺមានសភាពមួយដែលមិនល្អជាពិសេសនឹងអាចមានបញ្ហាទៅដល់សតិអារម្មណ៍ទៅលើអ្នកដែលគាត់ស្ដាប់អំពីគេហៅពាក្យសម្ដីកាយវិការញុះញង់ទៅដល់គណៈបកប្រឆាំងរបស់គាត់ហ្នឹងគឺអាចនឹងអាចជះទៅលើអ្នកគ្រប់គ្រងហើយមួយវិញទៀតហ្នឹងគឺយើងចង់សរបញ្ជាក់អំពីថាផ្សព្វផ្សាយអំពីសភៅខៀវដែលនិយាយអំពីរឿងមនោគមវិជ្ជានេះបាទបាទអរគុណជាការពិតណាគឺពេលវេលារបស់ឆ្នាំគឺជិតមកដល់ហើយហើយយើងក៏បានឃើញក៏ជ្រួតជ្រាបជាមួយនឹងព័ត៌មានជាទូទៅដែលយើងមិនឃើញថានៅពេលដែលស្ថានភាពស្ថាននៅឱកាសនៃការបោះឆ្នោតកណ្ដាគីអញ្ចឹងយើងឃើញថាស្ថានភាពកម្ដៅនយោបាយផ្សេងៗគឺកាន់តែមានភាពកាន់តែសកម្មជាងមុនហើយវាជាការពិតយើងឃើញនានាការរបស់ក្រមប្រជាមួយចំនួនក៏គាត់ចាប់ដើមមានសកម្មភាពដែលអាចជាចំណែកមួយនៅក្នុងធ្វើឲ្យមានការប៉ះពាល់ក៏ដូចជារំខានទៅដល់ការបោះឆ្នោតយ៉ាងណាក៏ដោយគឺយើងខ្ញុំទាំងអស់គ្នាក្នុងនាមជាយុវជនជាបណ្ដុំអង្គការសង្គមស៊ីវិលយើងនឹងបន្តធ្វើសកម្មភាពដើម្បីបញ្ជ្រាបនៅព័ត៌មានក៏ដូចជាព័ត៌មានពិតជាពិសេសព័ត៌មានពិតក៏ដូចជាអ្វីដែលជារឿងពិតដែលបានកើតឡើងនៅកម្ពុជាទៅកាន់ប្រជាពលរដ្ឋសាធារណជនជាពិសេសយុវជនគ្រប់រូបឲ្យបានទទួលព័ត៌មានពិតពីយើងហើយជាចុងក្រោយគឺយើងខ្ញុំទាំងអស់គ្នាអំពាវនាវបាទដល់យុវជនសាធារណជនទាំងអស់បាទគឺសូមអញ្ជើញទៅចូលរួមបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ទាំងអស់គ្នាបាទដើម្បីឲ្យកម្ពុជាយើងគឺមានឱកាសក្នុងការរក្សានៅស្ថិរភាពសុខសន្តិភាពហើយនិងការអភិវឌ្ឍបន្តទៀតបាទអរគុណច្រើនបាទអរគុណបាទ